អ្នកឈឺក្បាលមែនទីអ្នកត្រូវការប្រខុលមួយម៉ាត់ការឈឺចាំឈឺក្បាលមែនទីអ្នកត្រូវការប្រខុលមួយម៉ាត់ការឈឺចាំប្រខុលបំបត្តិការឈឺចាប់ជាមួយនឹងសារធាតុផ្សំដែលមានសកម្មភាព3យ៉ាងឆាប់រហ័សក្នុងការព្យាបាលឈឺក្បាលសូមអរគុណ